ហើយចេញព្រះវស្សាថ្ងៃ16ព្រះសស្តាឲ្យប្រុងស្រៀបព្រោះហេតុនោះទើបព្រះសស្តាទ្រង់បញ្ញត្តិឲ្យភិក្ខុសង្ឃកនិមន្តទៅប្រោសសាទជាការជួយប្រកាសព្រះពុទ្ធសាសនាឲ្យបានរីកចម្រើនលូតលាស់ទៅទីផ្សេងៗមិនបានដាក់ទីណាមួយជាប្រចាំទេគឺមិនបានចាំព្រះវស្សាលើកដោយរដូវវស្សាពីប្រលឹមស្រាងស្រាងនិងពេលប្រលប់យប់ងងឹតមើលអ្វីមិនឃើញច្បាស់ភិក្ខុបាននិមន្តចង្ក្រងខ្លះស្វែងរកទីស្ងាត់អាស្រ័យខ្លះនិងមាន